ជំរាបសួរថ្ងៃនេះនឹងខ្ញុំនឹងនិយាយអំពីទម្លាប់4យ៉ាងដែលយើងជាមនុស្សស្រីនឹងមានភាពតាក់ទាញដោយសារតែទម្លាប់4យ៉ាងហ្នឹងមនុស្សស្រីយើងពេលណាដែលយើងមានក្លិនក្រអូបមានខ្លួនក្រអូបក្រអូបទាំងក្រអៅឬក៏ក្រអូបទាំងស្បែកពេលខ្លះយើងបាញ់ទឹកអប់តែបើសិនជាក្រអៅយើងក្លិនពេលខ្លះយើងគក់ទៅពេលថ្ងៃហាលដែលធ្វើឲ្យក្រអៅហ្នឹងវារៀងផ្អាប់អញ្ចឹងយើងមកពាក់មកលើខ្លួនយើងក៏ធ្វើឲ្យយើងមានក្លិនផ្អាប់ហ្នឹងនៅខ្លួនអញ្ចឹងទោះជាយើងបាញ់ទឹកអប់យ៉ាងម៉េចក៏អាវហ្នឹងនៅធំក្លិនផ្អាប់ផ្អាប់ប្អូនប្អូនហ្នឹងដែរអញ្ចឹងយើងគួរតែកុំពាក់អាវណាដែលយើងគិតថាហាលអត់ស្ងួតឬមួយក៏ហាលអត់ត្រូវថ្ងៃល្អពីព្រោះអាវទាំងនោះវានឹងធ្វើឲ្យក្លិនហ្នឹងជាប់នៅលើខ្លួនយើងយូរហើយវាអាចឲ្យយើងកើតទៅគេហៅថាសាខ្លួនយើងគួរតែប្រយ័ត្នគឺក្អៅឬក៏កសែងដែលយើងជូតនៅលើខ្លួនយើងហ្នឹងត្រូវធ្វើយ៉ាងម៉េចកុំឲ្យវាមានក្លិនផ្អូមអញ្ចឹងយើងគួរតែប្រយ័ត្ននៅក្នុងការប្រើសាប៊ូឬមួយក៏ការប្រើទឹកអប់អញ្ចឹងក្លិនទឹកអប់វិញយើងរើសយកក្លិនស្រាលស្រាលក្លិនផ្កាឬមួយក៏ក្លិនស្រាលពេលខ្លះយើងបាញ់ខ្លាំងពេកទៅវាឈួលគេវិញអញ្ចឹងគេអត់ចាំនៅចិត្តយើងទេគេកាន់តែទៅហួសយើងអញ្ចឹងភាពតាក់ទាញរបស់យើងចំណុចទី1ហ្នឹងគឺក្លិនក្រអូបតែក្លិនក្រអូបបែបស្រាលបែបផ្កាដែលទាំងអស់គ្នាក៏ចាំនៅចិត្តយើងចាហើយទម្លាប់ទី2នោះគឺទម្លាប់មួយដែលខ្ញុំតែងតែគិតខ្លួនឯងហើយពេលខ្លះក៏ខ្ញុំគិតថាយើងមានចំណុចខ្វះខាតដែរអញ្ចឹងអ្វីដែលខ្ញុំមើលឃើញខ្លួនឯងអញ្ចឹងខ្ញុំចង់ចែករំលែកទៅដល់បងប្អូនដែលបានស្ដាប់វីដេអូនេះគឺទម្លាប់មួយដែលយើងនិយាយជាមួយគេពេលខ្លះយើងនិយាយនៅក្នុងក្រុមធំឬមួយក៏ក្រុមតូចមិត្តភ័ក្តិយើងគួរតែស្ដាប់ឲ្យបានច្រើនជាងយើងនិយាយច្រើនយើងគួរតែព្យាយាមស្ដាប់ឲ្យបានច្រើនហើយញញឹមផងនៅក្នុងការដែលយើងស្ដាប់អ្វីដែលគេនិយាយយើងពេលខ្លះគេមើលតែទឹកមុខយើងយើងស្ដាប់គេចូលឬក៏មិនចូលពេលខ្លះទឹកមុខយើងស្ដាប់មែនគេគិតថាយើងស្ដាប់អត់និយាយមែនក៏ប៉ុន្តែយើងអត់ញញឹមអញ្ចឹងអារម្មណ៍យើងគិតរវើរវាយទៅណាអាហ្នឹងក៏គេមើលឃើញដែរថាយើងអាចខ្វះសុជីវធម៌ឬមួយក៏អារម្មណ៍របស់យើងអត់នៅជាមួយគេអញ្ចឹងយើងគួរតែទម្លាប់ខ្លួនយើងស្ដាប់ឲ្យច្រើនជាងនិយាយហើយទម្លាប់ខ្លួនយើងញញឹមនៅក្នុងការស្ដាប់ដែលអ្វីដែលគេនិយាយចាទម្លាប់ទី3នោះគឺភ្នែកនិងភ្នែកអញ្ចឹងមិនមែនចាំគិតថាតើតសង្សារបានយើងមើលភ្នែកគ្នាបានទេពេលខ្លះយើងទៅធ្វើការយើងប្រជុំឬមួយក៏យើងជួបមិត្តភ័ក្តិក៏ដោយគឺយើងនិយាយយើងគួរតែត្រឡប់ខ្លួនយើងនិយាយមើលភ្នែកគ្នាអញ្ចឹងពេលយើងសម្លឹងទៅលើភ្នែកសម្លឹងទៅលើមុខរបស់គេគិតថាយើងគោរពនៅការនិយាយស្ដីរបស់គេគិតថាយើងយកចិត្តទុកដាក់នៅអ្វីដែលគេកំពុងតែនិយាយចា៎ហើយទម្លាប់ទី4ដែលខ្ញុំតែព្យាយាមប្រាប់ខ្លួនឯងឲ្យធ្វើគឺទម្លាប់មួយដែលយើងគួរតែគិតវិជ្ជមានខ្ញុំជឿថាអ្នកណាក៏តែងមានការគិតអវិជ្ជមាននៅក្នុងខ្លួនដែរខ្ញុំក៏មានដែរតែពេលមកឆ្នាំពីឆ្នាំក្រោយដែលខ្ញុំបានប្រាប់ខ្លួនយើងថាគិតអ្វីដែលល្អល្អឃើញអ្វីដែលល្អល្អមើលអ្វីក្នុងផ្លូវល្អអញ្ចឹងអានោះគឺជាចំណុចមួយដែលសំខាន់ទៅដល់ខ្លួនយើងខ្ញុំបានគិតថាខ្ញុំមានសេចក្តីសុខពេញមួយឆ្នាំពីព្រោះអីឆ្នាំនោះខ្ញុំអត់បានគិតថាខ្ញុំឃើញអ្នកដតីអាក្រក់ជាងខ្ញុំទេអញ្ចឹងខ្ញុំគិតថាអ្នកដតីគឺគេមានចំណុចមួយពិសេសរបស់គេខ្ញុំគិតថាអ្នកដតីគឺគេមានចំណុចមួយដែលល្អរបស់គេដែលខ្ញុំមិនអាចធ្វើបានដូចគេអញ្ចឹងខ្ញុំមិនអាចប្រៀបធៀបខ្លួនគេជាមួយនឹងខ្ញុំឲ្យឃើញថាយើងល្អជាងគេរហូតទេអញ្ចឹងយើងគួរតែគិតនៅអ្វីដែលល្អចំពោះអ្នកដតីយើងគួរតែត្រេកអរនៅអ្វីដែលគាត់ធ្វើបានយើងគួរតែអបអរនៅអ្វីដែលគាត់មានបានអញ្ចឹងផលដែលយើងគិតទាំងនោះនឹងត្រឡប់មកយើងវិញ
ទោះជាយើងមិនបានជាទ្រព្យសម្បត្តិលុយកាក់អ្វីក៏ដោយក៏ប៉ុន្តែយើងនឹងទទួលបាននៅសេចក្តីសុខនៅក្នុងចិត្តរបស់យើងយើងនឹងទទួលបាននៅសុភមង្គលរបស់យើងនៅពេលដែលយើងគិតថាអ្នកដទៃគេល្អគេមានតម្លៃហើយខ្លួនយើងក៏យើងជាមនុស្សល្អមួយក៏យើងមានតម្លៃដែរអញ្ចឹងហើយយើងគួរតែរៀនគិតនៅអ្វីដែលជាវិជ្ជមានអញ្ចឹងទម្លាប់4យ៉ាងនេះខ្ញុំគិតថាជាចំណុចល្អមួយដែលយើងទាំងអស់គ្នាគួរតែហាត់រៀនហើយមានទុកនៅក្នុងខ្លួនរបស់យើងចាសូមអរគុណ